ផ្លាស់បដូរអារម្មណ៍ព្រៃមស្រាប់បងប្អូនជឿមកទស្សនាតាក់តងតនឹងរឿងត្រីស្រែបាទត្រីស្រែនេះបាទឃើញឲ្យចង់ញ៉ាំបាទធម្មជាតិពិតៗណាបាទនិយាយទៅអូយបាទមើលតែនេះសពតដីនិយាយទៅប្រឡាក់ដីឲ្យតន់លៀងឯងបាទមានក្តាមទូចៗទៀតបាទអញ្ចឹងកុំស្អប់អ្នកស្រែណាបាទអ្នកស្រែមានត្រីស្រែញ៉ាំ បាទម្ដងឆ្ងាញ់ណាបាទអញ្ចឹងនេះគឺជាត្រីស្រែសព្វសាត់បាទអត់មានជាតិគីមីអត់មានអីទេបាទត្រីស្រែនេះបាទគេថាផលិតផលរបស់ស្រែបាទហើយនេះរូបស្រីស្អាតកំពុងតែចាប់ស្រីត្រីស្រែបាទនិយាយទៅខែនេះសមੂត្រីស្រែបាទត្រីត្រីស្រែច្រើនបាទហើយបងប្អូនយើងពេលដែលបានត្រីស្រែអញ្ចឹងគាត់ចង់ធ្វើអីមុនគេអាយខមមិនមើល បាទមានតាំងត្រីក្រាញ់ត្រីម្ដែងត្រីខ្ទួតទូចទូចធំធំហើយឃើញឯងប៉ិតជាឆ្ងាញ់ຫມົດហើយឆ្ងាញ់ហើយឆ្ងាញ់ហើយបាទអឺបើបានត្រីស្រ ாய் នេះបុកអំបិលឬក៏បុកប្រសាំងឬក៏អឺធ្វើអីមួយហ្នឹងគេថាមើលទៅទំនងហើយយើងអង្គវាមកបាទនិយាយទៅឆ្លើអីក៏បានត្រីស្រ ாய் បើធម្មជាតិពិតៗតែម្ដង បាទយកទៅមើលទៅគួរចាប់រំតាក់ទាញបាទអញ្ចឹងគួរឆ្ងាញ់បាទអូខេកុំផ្លិចជាមួយនឹងត្រីស្រែបាទបើចង់បានត្រីស្រែតាក់តោកមកខមមិនមកបាទខ្ញុំទម្លាក់ឲ្យបាទត្រីឆ្ងាយស្រើណហ្នឹងបាននេះណាអូខេតោះឥឡូវយើងទៅធ្វើអីញ៉ាំជាមួយនឹងត្រីស្រែទាំងអស់គ្នា